ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំនឹងលើកឡើងអំពីសុភាសិតមួយឃ្លាដែលមានចំណងជើងថាកាន់កពស់ឲ្យខ្ជាប់ក្រែងក្រឡាប់ខាំឯប្រាណនៅក្នុងសេចក្តីនេះគឺលោកចង់សំដៅទៅកាន់ជនណាដែលគិតនឹងចោទប្រកាន់ចាប់ទោសកំហុសនរណាមួយគឺកុំឲ្យគេរើរួចពីពាក្យចោទនោះបានឲ្យសោះចំពោះន័យត្រង់របស់ភាសិតនេះកាលណាបើយើងចាប់កពស់គឺត្រូវតែចាប់ត្រង់កឲ្យជាប់គឺឲ្យមាំទើបពស់មិនអាចនឹងរើបំរាស់ក្បាលមកចឹកយើងវិញបានតែកាលណាបើយើងចាប់ខុសកន្លែងឬថាហ៊ានតែបន្ធូរដៃបន្តិចនោះមុខជាពស់វានឹងកញ្ជ្រោលរកចឹកយើងវិញជាជាមិនខានជាហេតុនាំឲ្យគ្រោះថ្នាក់ឬវិនាសជីវិតរបស់យើងក៏មានដោយសារតែពឹសរបស់វារីឯន័យធៀបដែលលោកចង់បង្ហាញយើងវិញនៅត្រង់ចំណុចកាន់កពស់គឺសំដៅទៅដល់ការចោទចាប់ប្រកាន់ទោសកំហុសនរណាមួយគឺសំដៅជនណាដែលធ្វើឲ្យយើងកើតទុក្ខឬបំពានមកលើយើងនៅរឿងអ្វីមួយយើងត្រូវចាប់ថ្នាក់នៃទោសកំហុសនោះទៅកាន់គេដោយមានបែបបទផ្សេងៗរីឯឃ្លាថាកាន់ត្រង់កហើយកាន់ឲ្យខ្ជាប់ផងគឺកាលបើយើងប្តឹងចោទប្រកាន់គេហើយតោងចោទយកបទណាដែលយើងបានស្នើច្បាប់ស្រេចហើយយល់ច្បាស់ថាជាកន្លែងធ្វើឲ្យបុគ្គលនោះស្លាប់ក្រឡាគឺគេរកផ្លូវបំរាស់រើមិនរួចពីកណ្ដាប់ដៃយើងហើយកុំភ្លេចឲ្យសោះត្រង់កាន់ឲ្យខ្ជាប់គឺខំប្រឹងគិតការរបស់យើងដោយហ្មត់ចត់កុំធ្វើលេងតែធ្វើលេងក្រែងគេរកចំណុចខ្សោយហើយត្រឡប់ជាប្តឹងមកខ្លួនយើងឲ្យមានទុកទោសទៅវិញដោយចោទថាយើងខ្លាចទោសមូលបង្កាច់គេធ្វើឲ្យផៅពងវងត្រកូលគេត្រូវខ្មាស់អស់ញាតិផងទាំងឡាយដោយសារតែយើងឧទាហរណ៍ពូសុកជាអ្នកជំនួញម្នាក់បានដំណឹងពីនាយអាយថាមេឃុំឈ្មោះសួនបានទទួលសំណូកពីនាយសៅដោយជួយនាយសៅឲ្យរួចពីទោសឧក្រិដ្ឋដោយពូសុកមិនចូលចិត្តនឹងនាយសៅផងហើយថែមទាំងស្អប់មេឃុំសួនទៀតផងនោះពូសុកក៏ចេញមុខប្តឹងតុលាការភ្លាមដល់ពេលតុលាការសួរចម្លើយពូសុកឆ្លើយថាអាសៅវាចេញចូលផ្ទះមេឃុំសួនជាញឹកញាប់ហើយស្រាប់តែឃើញអាសៅវាគ្មានជាប់ទោសអ្វីសោះបងប្អូនតើឲ្យនាយសៅជាប់ទោសឧក្រិដ្ឋឯណាបានបើមេឃុំសួនមិនបានរករកភស្តុតាងឬដេញដោលពីទោសកំហុសរបស់នាយសៅផងទេនោះដូច្នេះកាលដែលចោទមេឃុំសួនថាទទួលសំណូកពីនាយសៅក៏ត្រូវបានតុលាការបដិសេធចោលមិនយកជាការម្ដងនេះដល់វេនមេឃុំសួននិងនាយសៅប្តឹងពូសុកដែលជាឈ្មោះនោះវិញម្ដងពីបទចង់បង្ខូចគេឈ្មោះអ្នកទាំងពីរឲ្យអាសោចពូសុកក៏ចាញ់ក្តីដោយហេតុតែមិនមានភស្តុតាងគ្រប់គ្រាន់គាត់ក៏ត្រូវបានតុលាការផ្តន្ទាទោសជាទម្ងន់កើតក្តីឈឺចាប់ដល់ចិត្តក៏ព្រោះតែហេតុបណ្ដាលមកពីកាន់កពស់មិនឲ្យខ្ជាប់ហើយពស់ក៏ក្រឡាប់ខាំប្រាណខ្លួនវិញនោះឯងនៅក្នុងសេចក្តីនេះក៏មិនខុសពីពាក្យថាយល់តូចកុំអាលខំទោះយល់ធំកុំអាលស្រាយគឺលោកចង់បញ្ជាក់ប្រាប់យើងថាក្នុងកិច្ចការសពសារពើអ្វីដែលយើងប្រារព្ធធ្វើត្រូវតែពិចារណាជាមុនឲ្យដឹងច្បាស់ថាតើអំពើដែលធ្វើទៅហើយនោះវានឹងហុចផលល្អឬផលអាក្រក់មកកាន់យើងវិញកាលបើយើងប្រាជ្ញាថាចាប់ធ្វើការនោះហើយគឺត្រូវប្រុងស្មារតីប្រយ័ត្នជានិច្ចការពារគប្បីកុំឲ្យសត្រូវមានឱកាសវាយបកមកកាន់យើងវិញឲ្យសោះអរគុណសម្រាប់ការទស្សនាដល់ចប់ចំពោះការចូលចិត្តបងប្អូនអាចចុច Subscribe ឬ Like សម្រាប់ការតាមដានទស្សនាបន្ត